បាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនជនជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសថ្ងៃនេះគឺជាថ្ងៃទី3របស់ខ្ញុំនៅលើដែនដីប្រទេសឥណ្ឌាហើយនៅក្នុងថ្ងៃនេះផងដែរខ្ញុំបានមកដល់ទឹកដីនៅតំបន់អរង្កាបាដែរប៉ុន្តែនៅគេហៅអ៊ីឡូរ៉ាអ៊ីឡូរ៉ាហ្នឹងគឺជាកន្លែងដែលបង្រួមសាសនាមួយរវាងបង្រួមសាសនាមួយនៅក្នុងសម័យឆ្នាំ1000ឆ្នាំគ្រិស្តសករាជបាន1000ឆ្នាំហ្នឹងគឺមានការបង្រួមសាសនាមួយនេះបើតាមការមកដល់ទីនេះផ្ទាល់ហើយខ្ញុំបានសួរជនជាតិបរទេសខ្ញុំបានសួរអ្នកដែលគេដឹងហ្នឹងថាកន្លែងនេះគឺជាការបង្រួមសាសនាដោយសារអីដោយសារតែយើងឃើញមានសាសនា3ធំធំនៅទីនេះគឺទី1សាសនាព្រះពុទ្ធទី2សាសនាហិណ្ឌូព្រាហ្មណ៍ហ្នឹងគឺទី3សាសនាអាចែលសាសនាដែលដើរស្រាប់ណាបងប្អូនប៉ុន្តែសំណងនេះมันមានការស្នាក់អាស្រ័យនៅរបស់សាសនិកនីមួយនីមួយទេដូចជាពុទ្ធសាសនាគ្រាន់តែនៅមានរូបសំណាក់នៅមានពុទ្ធបដិមាន ៅមានពុទ្ធបដិមានៅមានអីចឹងទៅប៉ុន្តែនៅទីនេះគឺជាការដាប់ថ្មដាប់ថ្មឲ្យថ្មភ្នំមកបងប្អូនដាប់ថ្មហ្នឹងគឺរូងភ្នំចូលទៅដើម្បីធ្វើជាបន្ទប់ធ្វើជាកន្លែងស្នាក់នៅធ្វើជារូបសំណាក់ឲ្យផ្សេងផ្សេងហើយកន្លែងហិណ្ឌូគឺមានតម្កល់លិង្គគេមានតម្កល់ប្រគោហើយមានសាសនាចែលនេះគឺមានរូបសំណាក់របស់គេជាបទពិសោធន៍នៅប្រទេសឥណ្ឌារយៈពេល3ថ្ងៃនេះខ្ញុំមិនទាន់ជួបបញ្ហាការត្រជាក់ខ្លាំងទេខ្ញុំទើបនឹងជួបរឿងមួយគឺការជិះច្រើនម៉ោងជិះឡានច្រើនម៉ោងជិះយន្តហោះពិបាកយើងគេងបានតិចគេងបានតិចមែនទែនបើនិយាយពីរឿងគេងបានតិចខ្ញុំមកដល់ញូដេលីដូចជាម៉ោងមកពីបាងកកមកដល់ញូដេលីប្រហែលជាម៉ោង2ដល់10ជាងនៅប្រទេសឥណ្ឌាម៉ោង1នៅប្រទេសឥណ្ឌាបើនៅប្រៀបទៅប្រទេសយើងនោះអាចថាម៉ោង2ម៉ោងអីជាងជាងទៅប៉ុន្តែអន្តរមកដល់សន្តាគាររៀបចំការគេងការអីចុះឡើងយូរឡើងគឺម៉ោង3ជាងម៉ោង4នោះហើយតាក់ទងទៅអ្នកស្រុកខ្មែរហ្នឹងគឺគេលឹកហើយម៉ោង5ហើយគេងបានបន្តិចត្រូវធ្វើដំណើរទៀតបងត្រូវធ្វើដំណើរហើយរឿងដែលលំបាកមួយទៀតហ្នឹងគឺថានៅឥណ្ឌានេះគឺតឹងរឹងពលានយន្តហោះហ្នឹងគឺមានការតឹងរឹងខ្លាំងណាស់គឺនៅពេលដែល check in គឺត្រូវអ្វីដែលមាននៅក្នុងកាបូបយើងអាកាបូបស្ពាយកាបូបយួរយើងដែលយើងនេះហ្នឹងគឺថាត្រូវបើកអស់ត្រូវដាក់បង្ហាញឲ្យ scan ទាំងអស់ទាំងកាមេរ៉ាទាំងទូរស័ព្ទកត្រៃកាត់ចော့ស្អីក៏ដែរសប៊ូអីក៏ដែរហើយអីវ៉ាន់ដែលយើងគិតថាมันជាប់បញ្ហាព្រោះយើងផ្ញើអីវ៉ាន់មកច្រើនហើយប៉ុន្តែនៅមានអីវ៉ាន់ទាំងអស់ហ្នឹងវានៅតែយើងត្រូវប្រាស់តខ្លួនតាំងរឹងណាស់ហើយនៅពលានយន្តហោះឥណ្ឌាហ្នឹងសិតសឹងតែយោធាសិតសឹងតែទាហានតែសារតែនៅទីនេះមានជនជាតិអ៊ីស្លាមហ្នឹងជាង300លានអ្នកទាំងហើយវាអាចបង្កជាហានិភ័យឬក៏ជាបញ្ហាច្រើន
នៅពេលដែលឡើងយន្តហោះមកអំពីញូដេលីមកអរង្កាបាននេះចេញមកម៉ោង2យប់មកចាំនៅវេលានេះហោះមកដល់តម្រុំមករៀបចំ check in ចុះឡើងចុះឡើងគឺម៉ោង4ជាងម៉ោង4ជាងយន្តហោះចេញម៉ោង5រថប្រផាប់ប្រភិញតម្រុំតែតន់យន្តហោះហើយមកដល់អរង្កាបាននេះនៅស្រុកគេនេះគឺម៉ោង7ជាងអញ្ចឹងជាយន្តហោះពីញូដេលីមកដល់អរង្កាបាននេះចំណាយពេល7 2ម៉ោងថ្ងៃ7 2ម៉ោងមកបងឥឡូវខ្ញុំមកដល់តំបន់នេះគឺជាតំបន់ដែលបង្រួមបង្រួមសាសនាបើតាមខ្ញុំយល់ផងហើយគេប្រាប់ផងអញ្ចឹងនៅភ្នំនោះគេចោះភ្នំទាំងមូលនោះធ្វើជាខណ្ឌកាត់ពុទ្ធសាសនានៅចុងគេហិណ្ឌូនៅកណ្ដាលហើយសាសនាចែននៅខាងនៅបន្ទាប់នៅសងខាងហើយនៅទីនេះគឺមានចម្រុះជាតិសាសន៍មកលេងដោយតែខ្ញុំបានទៅដល់អចិន្ដាដែរអចិន្ដានោះគឺជារូងភ្នំសុទ្ធហើយរូងភ្នំនៅអចិន្ដានោះគួរពុះខ្លាំងមែនតើខ្ញុំមិនទាន់មានពេលបង្ហោះឲ្យបងប្អូនមើលទេដោយសារនៅទីនេះគឺពិបាកអ៊ីនធឺណិតណាស់អ៊ីនធឺណិតមួយថ្ងៃវាឲ្យខ្ញុំប្រើតែ1មេកាបៃតទេ1 G ទេ1មេហើយ1មេប្រើណាបើយើងឲ្យឡើយតែដើរថ្ងៃឡើយឲ្យតែដើរយប់ឡើងអស់កម្លាំងលេងទៅដល់យប់ជ្រៅអស់កម្លាំងអត់មានពេលបោះទេទៅដល់ស្ទាក់ទៅដល់ស្ទាក់ហើយអ៊ីនធឺណិតមានដើរតែពេលម៉ោង4ម៉ោង5ព្រឹកអីហ្នឹងចាប់ដើមដើរហើយបើមិនហ្នឹងអត់ដើរម្យ៉ាងដែរបងប្អូនស្រុកគេហើយមួយទៀតអាហារថ្ងៃនេះខ្ញុំញ៉ាំបានចេកអាហារគេទី1គឺសាបសាបផ្លែមទាំងអស់អាហារអីក៏សាបដែរហើយទី2អត់សាច់ទេសាច់តិចហ៎សាច់មានឃើញសាច់មាន់ដែរប៉ុន្តែព្រួយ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 អញ្ចឹងសបោជាងគេបន្លែអីដូចជាបន្លែយើងអត់សូវស្គាល់ដែរមានអនុងឃើញមានដែរមានតឡាចឃើញមានដែរហើយមានឃើញការ៉ុតបេងប៉ោះអីចឹងទៅសបោវបេងប៉ោះសបោអីហ្នឹងហើយមានអាការីគេនោះអាការីស្អីគេដាក់ក្របសណ្តែកដាក់អីហ្នឹងចឹងសបោអានឹងតែយើងញ៉ាំអត់បានហើយធំល្មៀតធំខ្ញីធំមរិចនិយាយត្រង់ទៅថាពិបាកលេបឬមកអ្នកដែលចូលចិត្តម្ហូបឥណ្ឌាហើយគេឆ្ងាញ់សម្រាប់ខ្ញុំគឺខ្ញុំអត់ឆ្ងាញ់ជាមួយទេម្ហូបឥណ្ឌាណាបងប្អូនវាអត់ញ៉ាំអត់កើតខ្ញុំអត់តន់ស្រក់ប្រឡូទេប៉ុន្តែកម្លាំងនឹងគាត់ថក់ថំត្រុតត្រុសនៅពេលដែលចេញអំពីអ៊ីឡូរ៉ានេះទៅកន្លែងដែលដាប់ថ្មរូងនេះទៅតិចទៀតខ្ញុំនឹងធ្វើដំណើរទៅកាន់មុំបៃពីនេះទៅដល់មុំបៃហ្នឹងគឺមុំបៃហ្នឹងគឺ300គីឡូជាង300គីឡូជាងឆ្ងាយបងប្អូនជីកឡានតាមសួរទៅជីកឡានតាំងពីស្មានេះទៅអាត្រៀមយើងចេញនេះទៅរហូតដល់ម៉ោង 8-9 យប់បានដល់ឆ្ងាយមែនទេអញ្ចឹងយើងគិតទៅជីកឡានចង់10ម៉ោងហ្នឹងចង់10ម៉ោង2 10ម៉ោងបានដល់ខ្ញុំស្នាក់នៅបំបីនឹងមួយយប់ទៀតមួយយប់នឹងព្រឹកឡើងខ្ញុំមានឱកាសដើរលេងនៅទីក្រុងបំបីនឹងបំបីនេះតាមការសិក្សាមកថាសពោតារាថតកុនតារាសំដែងតារាចម្រៀង
តារាស្អីស្អីហ្នឹងគឺនៅនឹងមុំបៃខ្ញុំមានឱកាសនៅនឹងមុំបៃហ្នឹងមួយថ្ងៃពេញស្អែករហូតដល់ម៉ោង8យប់ទៅខ្ញុំឡើងយន្តហោះទៅញូដេលីវិញយើងត្រឡប់ទៅញូដេលីវិញដើម្បីបន្តទៅនេប៉ាល់និងព្រៃហែមពៀនព្រៃហែមពៀនទៅមើលសត្វចាមរៃទៅមើលភ្នំអេវរេសទៅមើលកន្លែងតកប៉ុន្តែសិតតែរាប់100គីឡូបងប្អូនសិត1000គីឡូហ្នឹងមិនចិត្តទេឆ្ងាយណាស់កន្លែងណាយើងត្រូវជីជនហោះកន្លែងណាដែលយើងអាចសេវលុយបានគឺអត់ជីជនហោះទេទៅដោយធម្មតាជាងទៅហើយស្រុកគេនេះគឺការធ្វើដំណើរចរាចរអីរញ៉េរញ៉ៃណាស់ការហូបចុកអីយើងធ្លាប់មើលនៅក្នុង Facebook យ៉ាងម៉េចគឺអញ្ចឹងឯងអាញ៉ាំនឹងដៃហើយរឿងដូចឈ្មោះរោគអត់ទៅមានអនាម័យអីហ្នឹងគឺសបោឯបាត់ប្រសាទមួយទៀតខ្ញុំទើបទទួលបានគឺខ្ញុំសួរគេថាហេតុអីបានស្រុកនេះអត់ស្ូវមានមនុស្សស្រីដែរអត់ស្ូវមានមនុស្សស្រីដែរទេគេប្រាប់ថាមូលហេតុស្រុកនេះគឺស្រុកតណ្ហាក្រាស់ទៅបោតប្រុសទេបើសិនជាវាឃើញមនុស្សស្រីអីដើរអីតពីតពីហ្នឹងគឺវាធ្វើបាបហ៎ទៅក្មេងៗហ្នឹងឃើញមនុស្សចាស់ហ្នឹងក៏វាធ្វើបាបវាទៅចាប់រំលោភវាទៅប្រព្រឹត្តបទល្មើសអីផ្សេងៗអញ្ចឹងទៅតែថានិយាយត្រង់ទៅបបាក់និយាយគ្រាន់តែគេថាមនុស្សស្រីលាក់ខ្លួននៅក្នុងផ្ទះហើយមិននិយាយចេញទេប្របតែមនុស្សប្រុសហើយមនុស្សប្រុសទូទៅទាំងអស់មកប្រទេសឥណ្ឌានេះគឺសិតតែបោទៅដោយការមកគុណនេះបបាក់និយាយអញ្ចឹងបងប្អូនដែលស្រីដែលធ្វើដំណើរមកប្រទេសឥណ្ឌាសូមមេត្តាប្រុងប្រយ័ត្នឲ្យមែនទែនក្រែងជួបបញ្ហាណាមួយតែជាយថាហេតុហើយយើងនឹកស្មានអត់ដល់ខ្ញុំក៏មិននឹកស្មានថាអញ្ចឹងដែរព្រោះខ្ញុំឃើញអ្នកខ្លះគាត់មកធ្វើប្លុកនៅនឹងហើយគាត់និយាយថាឌីបលួងគាត់ដើម្បីប្លន់បលួងគាត់ដើម្បីទៅកន្លែងស្ងាត់ដើម្បីរំលោភអីជាងទៅប៉ុន្តែខ្ញុំនៅមិនជឿតែសារខ្ញុំដើរទៅប៉ុន្តែសម្លៃថាដើរទៅឃើញតែមនុស្សប្រុសអត់ឃើញមនុស្សស្រីនៅពេលដែលខ្ញុំសួរគេទៅបានគេប្រាប់ថាអូមនុស្សស្រីគេប្រយ័ត្នណាស់មិនងាយក្នុងការចេញក្រៅមិនងាយទេប៉ុន្តែសម្រាប់អ្នកធ្វើការនៅក្រុមហ៊ុនធ្វើការនៅការិយាល័យគឺគេមានការប្រុងប្រយ័ត្នខ្ពស់ហើយពួកនឹងអត់ហ៊ានណាទៅគេអត់ទៅចេញមកឆ្វេងឆ្វាយអញ្ចឹងណាបងអញ្ចឹងបើខ្ញុំចូលរួមលើកឡើងខ្លះៗតើតុងបទពិសោធន៍នៅប្រទេសឥណ្ឌារយៈពេល3ថ្ងៃហើយខ្ញុំមកលើកដំបូងម្ដងថ្ងៃដំបូងខ្ញុំព្យាយាមញ៉ាំអាហារខ្មែរហើយមកដល់ថ្ងៃទី2សម្រាប់ថ្ងៃនេះគឺញ៉ាំអាហារឥណ្ឌាទាំងអស់អាហារឥណ្ឌាមិនសមញលេបចូលថ្ងៃនេះលេបអត់ចុះសបោចេកបងប្អូនមានចេកហើយមានចេកតែចេកឆ្ងាញ់ណាចេកនៅប្រទេសឥណ្ឌានេះចេកផ្អែមល្មួតអែមល្មួតអែមឆ្ងាញ់ផ្លែឈើឃើញហើយសបោអ្នកលក់ឃើញគេលក់តាំងពីតសក់គេលក់តាំងអំពីស្អីខ្លះទេបងប្អូនចាំមើលខ្ញុំដាក់វីដេអូនឹងឲ្យបងប្អូនមើលនៅស្រុកឥណ្ឌានេះហើយរកឆ្ងាយមិនចិត្តទេមិនចិត្តអីថ្ងៃនេះមិនដឹងថ្ងៃអីបោះជនជាតិឥណ្ឌាទេប៉ុន្តែឃើញជនជាតិឥណ្ឌាសបោមកលេង
ស្បែកទៅអចិន្ត្រាយ៍ម្សិលមិញគឺមកលេងច្រើនមកមកលេងណែនតាន់តាប់តម្រងជួរគ្នាទេស្បុតនោះឥឡូវតម្រងជួរជាមួយខ្ញុំឲ្យបងប្អូនទៅមើលការតម្រងជួរទេស្បុតរបស់ជនជាតិឥណ្ឌាអញ្ចឹងប៉ុណ្ណឹងសិនចុះបងប្អូនអរគុណច្រើនមានឱកាសមកលេងហើយក៏យើងនិយាយខ្លះៗដើម្បីឲ្យបានជាវីដេអូដល់បងប្អូនយាពិសេសជាជាតិឌីណាណាដែលគណាតែដល់មួយម៉ានេះក៏ទេតែនិយាយខ្មែរមកសិតតែជាជាតិឌីមកទៅដែរទៅហើយយើងទៅមើលការតម្រង់ជួររបស់គេមើលការតម្រង់ជួររបស់គេតើយ៉ាងម៉េចអូមនុស្សគេទៅមើលច្រើនណាព្រឹកមិញអីខ្ញុំដើរស្ទើរតែស្ទះផ្លូវហ្នឹងបងប្អូនគេអង្គុយចាំដបអ្នកមកលេងឃើញហ្នឹងអ្នក8អ្នកហើយ